្នាបាទនេះគឺជាសកម្មភាពបាច់ត្រីបាទចុះមកបាច់ត្រីហើយទឹកច្រើនណាស់មិញឥឡូវបាច់ចុះអស់ហើយắm thiệt cho họ
cách co Bye.